sôm chim riep sua sôm swa kum mokan channel របស់ ខ្ញុំ បាទ Camboy Chan ជា ថ្មី ម្ដង ទៀត បាទ ហើយ តា បង ប្អូន ដឹង ទេ ថា ថ្ងៃ នេះ ខ្ញុំ បាទ បាន អ្វី ផ្លៃ ដើម្បី ចែក ជូន ទៅ ដល់ បង ប្អូន ទស្សនា បាទ ជា ការ ពិត ណាស់ ខ្ញុំ បាទ រស់ នៅ បរទេស ដូច្នេះ គ្មាន អ្វី ក្រៅ ពី រូប ភាព បរទេស ដើម្បី ចែក ជូន ទៅ ដល់ បង ប្អូន ទស្សនា នោះ ទេ បាទ ហើយ កាល ពី សប្ដាហ៍ មុន ខ្ញុំ បាទ បាន ទៅ ផ្ដិត យក នៅ រូប ភាព មួយ ចំនួន អំពី ការ ដង្ហែ និង អប អរ សាទរ របស់ បងប្អូន ជនជាតិ អាមេរិកាន ដែល គាត់ ស្រឡាញ់ ភេទ ដូច គ្នា បាទ បងប្អូន ដឹង ហើយ ថា សម័យ នេះ គឺ ជា សម័យ អ៊ីនធឺណិត ឆ្នាំ 2018 ទៅ ហើយ មនុស្ស មិន ត្រូវ ការ ប្រកាន់ ភេទ វណ្ណៈ ពណ៌ សម្បល់ តទៅ ទៀត នោះ ទេ ព្រោះ ពួក យើង គឺ ជា មនុស្ស ពួក យើង មាន បេះដូង ដូច គ្នា ហើយ បើ យើង រើស អើង បើ យើង ប្រកាន់ មនុស្ស គឺ ចេះ ឈឺ ហើយ វា មិន ជា គំរូ ល្អ សម្រាប់ កូន ចៅ ជំនាន់ ក្រោយ នោះ ទេ បាទ បាទ នៅ សហរដ្ឋ អាមេរិក គឺ គេ បើក ចំហ និង បើក ទលាយ ដល់ មនុស្ស ទាំង អស់ ដែល ផ្ដល់ នៅ ក្តី ស្រឡាញ់ រវាង គ្នា និង គ្នា ទៅ វិញ ទៅ មក បងប្អូន សូម បងប្អូន គិត ថា អ្វី ក៏ ដោយ ឲ្យ តែ កើត ឡើង ពី សេច ក្តី ស្រឡាញ់ គឺ មិន ខុស ទៅ ទេ បង បាទ ឲ្យ តែ យើង កើត មក ពី សេច ក្តី ស្រឡាញ់ ពី បេះដូង ពិត ធ្វើ ទៅ គឺ មិន ខុស នោះ ទេ កុំ ឲ្យ តែ យើង ធ្វើ ឡើង ដោយ ក្តី ស្អប់ ខ្ពើម ដោយ ក្បី ដោយ ការ រើស អើង ដោយ ការ ច្រណែន ឈ្នានីស នេះ ដោយ ការ មិន ចូល ចិត្ត គ្នា ទៅ វិញ ទៅ មក នេះ ហើយ ជា អ្វី ដែល យើង គួរ ឲ្យ ខ្លាច បំផុត បាទ ហើយ ដើម្បី កុំ ឲ្យ ខាត ពេល យូរ សូម អញ្ជើញ បង ប្អូន តាម ដាន ទស្សនា នៅ ការ ដង្ហែ អប អរ សាទរ នៅ ការ របស់ បង ប្អូន ជនជាតិ អាមេរិកាន ដែល ស្រឡាញ់ ភេទ ដូច គ្នា ទាំង អស់ គ្នា ហើយ ក្នុង នោះ ផង ដែរ មាន ការ ចូល រួម យ៉ាង ច្រើន កក អំពី ជនជាតិ អាមេរិកាន ក៏ ដូច ជា មាន ការ ឧបត្ថម្ភ យ៉ាង ច្រើន សន្ធឹក សន្ធាប់ ពី សំណាក់ ក្រុម ហ៊ុន ធំ ធំ នៅ ក្នុង កម្មវិធី ក្នុង នោះ ដែរ បាទ បាទ សូម អរគុណ ច្រើន សូម ជម្រាប លា សូម ឲ្យ បង ប្អូន ខ្មែរ ទាំង អស់ គ្នា សុខភាព ល្អ បាទ Portland Saturday Market, slam and pop. Nice. Hey. Thank you. Take care. Yeah. We're on the YouTube.
guys, thank you so much for watching this video. And if you guys think that you like and you want to watch more video, please don't forget to